លោកស្រីមកតាមសេចក្តីរាយការណ៍បានបញ្ជាក់ថាលោក Donald Trump គឺបានរៀបអង្គាសទទួលបាននៅថវិការហូតដល់170លានដុល្លារអាមេរិកថាតើថវិកាដែលលោក Trump ប្រមូលបាននេះលោកនឹងមានគម្រោងធ្វើអ្វីខ្លះជុំវិញការបោះឆ្នោតនេះចា៎បាទថវិកាដែលរៃអង្គាសហ្នឹងគឺផ្ដួចផ្ដើមដោយលោក Donald Trump បាទគិតមកដល់ពេលនេះគឺជិត4សប្ដាហ៍ទៅហើយហើយលោក Donald Trump ហ្នឹងបានបង្កើតជាការរៃអង្គាសបានលុយរហូតដល់ទៅ170លានដុល្លារជាងហ្នឹងគឺមានគោលដៅ2ក្នុងក្រោយពីការបោះឆ្នោតហ្នឹងប៉ុន្តែទឹកប្រាក់សរុបទាំងជាង170លានហ្នឹងគឺចូលទៅក្នុងគណៈកម្មការរៃអង្គាសរួមរបស់លោក Trump ដែលគេហៅ cover of Trump joint fundraising committee ណាគឺគណៈកម្មការរៃអង្គាសប្រាក់រួមរបស់លោក Trump ហើយទឹកប្រាក់ទាំងប្រមាណ170លានជាងនេះគឺចូលទៅទី1ក្នុងយុទ្ធនាការមូលនិធិការពារការបោះឆ្នោត election defense fund គេហៅ election defense fund គឺមូលនិធិការពារការបោះឆ្នោតដោយសារឲ្យមូលនិធិនេះផ្ដោតសំខាន់ទៅលើការទ្រឹស្ដីសន្មតគេហៅនៅ conspiracy theory នឹងគឺទ្រឹស្ដីសន្មតអំពីការលួចបន្លំសន្លឹកឆ្នោតពីពុះលោក Trump រហូតមកដល់ពេលនេះនៅតែមិនព្រមទទួលយកបរាជ័យរបស់ខ្លួននិងប្រកែកមិនព្រមទទួលស្គាល់លោក Joe Biden ជាប្រធានាធិបតីជាប់ឆ្នោតដោយមានដំណាភាពទេដោយលោក Trump នៅចោទថាជាទ្រឹស្ដីសន្មតទ្រឹស្ដីសន្មតនេះគឺលោក Trump សម្ដៅទៅលើគណៈទៅលើស្ថាប័នបោះឆ្នោតនៅសហរដ្ឋអាមេរិកអញ្ចឹងគឺស្ថាប័នបោះឆ្នោតនេះបង្វែរទៅខាងណាឲ្យឈ្នះគឺខាងនោះឈ្នះបង្វែរទៅខាងណាឲ្យចាញ់គឺខាងនោះចាញ់តាមពិតទៅជាទ្រឹស្ដីទេគ្មានការតវ៉ាគ្មានដំណាលភាពគ្មានយុទ្ធធរហើយមានការលួចបន្លំសន្លឹកឆ្នោតទៅទៀតអញ្ចឹងបានជាលោកប្រើពាក្យថា conspiracy theory នឹងគឺទ្រឹស្ដីសន្មតឲ្យតែគេថាឈ្នះឈ្នះគ្មានការតវ៉ាតាមពិតគេមិនឡំសោះអញ្ចឹងមូលនិធិទី1គឺការតវ៉ាតាមបែបនេះគឺលោក Trump ផ្ដោតទៅលើបញ្ហានេះហើយមួយទៀតគឺទៅលើគណៈកម្មការសកម្មភាពនយោបាយជួយសង្គ្រោះអាមេរិកកាំងជួយសង្គ្រោះអាមេរិកគឺ South America Political Action Committee គណៈកម្មការនេះក៏បានប្រាក់មកចំណែកដែរហើយគណៈកម្មការនេះត្រូវបានលោក Trump បង្កើតឡើងមិនទាំងដល់មួយសប្តាហ៍ផងក្រោយពីការបោះឆ្នោតនៅសហរដ្ឋអាមេរិកកាលពីថ្ងៃទី3ខែវិច្ឆិកាចុងឆ្នាំ2020នេះហើយគោលដៅនៃមូលនិធិនេះគឺផ្ដោតទៅលើចំណុចទី1គឺតវ៉ាផ្នែកផ្លូវច្បាប់ពីការលួចបន្លំសន្លឹកឆ្នោតហើយមួយទៀតគឺទាមទារឲ្យមានការឲ្យមានភាពយុត្តិធម៌ក្នុងការបោះឆ្នោត demand a fair election នេះជាយុទ្ធនាការរបស់លោក Trump ក្នុងការរៃអង្គាសប្រាក់ប៉ុន្តែកាលពីថ្ងៃម្សិលមិញនេះគេមើលឃើញរដ្ឋ2ដែលលោក Trump ចំណាយប្រាក់រហូតដល់ទៅ3លានដុល្លារអាមេរិកឲ្យរដ្ឋទាំងពីររាប់សន្លឹកឆ្នោតឡើងវិញគឺរដ្ឋ Arizona និង Wisconsin ពីម្សិលមិញនេះខាងរដ្ឋ Arizona និង Wisconsin បានប្រកាសជាផ្លូវការគាំទ្រទៅលោក Joe Biden ជាប្រធានាធិបតីជាប់ឆ្នោតហើយក៏សន្លឹកឆ្នោតនៅក្នុងរដ្ឋទាំងពីរមិនមានអីប្រែប្រួលគឺបានទៅលោក Joe Biden ដដែលខណៈដែលសន្លឹកឆ្នោតនឹងគឺប្រកាសប្រកាសគ្នាមែនតែនរវាងលោក Trump និងលោក Joe Biden តែជ័យជំនះបានទៅលើលោក Joe Biden ចំណុចនេះខ្ញុំសូមបញ្ជាក់ជូនថាសហរដ្ឋអាមេរិកមានប្រព័ន្ធបោះឆ្នោតមួយគឺ The Winner Take All អ្នកឈ្នះយកទាំងអស់ដែលអញ្ចឹងកាលណាឈ្នះតលោក Biden ឈ្នះតមកសន្លឹកទីសន្លឹកក៏ត្រូវនៃការបោះឆ្នោតក៏ត្រូវលោកចូលបៃដិនយកទាំងអស់ដែរបាទចុះរហូតមកដល់ពេលនេះតើយុទ្ធនាការតតាំងទៅលើបញ្ហាការបោះឆ្នោតរបស់លោក Trump ទទួលបានជោគជ័យកម្រិតណាដែរហើយត្រង់ចំណុចនេះតើក្រុមអ្នកគ្រប់គ្រងរបស់លោក Trump បានលើកឡើងយ៉ាងម៉េចខ្លះដែរចា៎បាទចំពោះជោគជ័យរបស់លោក Trump ដូចមិនមានជាដុំកភួនទេពីព្រោះការតវ៉ាតាមផ្លូវច្បាប់ហ្នឹងគេធ្វើណាស់ទៅហើយដូចជារាប់សន្លឹកឆ្នោតឡើងវិញជាដើមហ្នឹងគឺគេធ្វើតាមលោក Trump នៅលើរដ្ឋខ្លះហើយរដ្ឋខ្លះហ្នឹងក៏បានច្រានចោលការចោទប្រកាន់របស់លោក Trump ដែរដោយគេផ្អែកទៅលើថា Trump baseless allegation ការចោទប្រកាន់ថាលួចបន្លំសន្លឹកឆ្នោតរបស់លោក Trump ហ្នឹងគឺជាការចោទប្រកាន់ដែលគ្មានមូលដ្ឋានច្បាប់ទេដោយលោក Trump គ្រាន់តែថាប៉ុន្តែគ្មានភស្តុតាងគ្មានសាក្សីជាក់លាក់ដែលបង្ហាញទៅដល់គេមើលនោះទេអញ្ចឹងសរុបមក
rahot mà đòi pin đi lục trắm cứ mình cà to và bỏ lục trắm mình biên cà phà đồ on bỏ chân tế cứ on bỏ chân nào sờ rốt đại lục trắm từ tour ban bao man chỉ pi rồi sam sập pi on bỏ chân nào nâng cứ nơi tập nâng hai lục châu bảy đơn từ tour ban bay rồi bấm mũi on bỏ chân nào có ban tập nâng đấy mình biên phải pru tế không chấm nom on bỏ chân nào sờ rốt nơi sahara đồng rích bao man chỉ pram rồi bảy sập bay on bỏ chân nào hai nơi tháng ngày tì đập buồn nơi tháng ngày chán tì đập buồn khai thnu ní cứ ông bà chân nào tiếng pram rồi sam sập bầm bấy nương nương tự bà chân nào chơi rượu bờ thiên tập đấy đại biểu nước lục châu bài đến bờ thiên tập đấy châu chân nào nương nương ai chơi chơi rượu chơi bờ thiên tập đấy mấy tì sai sập bầm bấy bà xã rồi đấy hai nơi tháng ngày tì mà phơi khai khai mẹ rã đào chân nam bị bòn mà phơi muối lục Joe Biden nâng lang can đầm nay chỉ protein tập đấy nâng sản ron ông đấy đòi lại chúng buôn nè quan trơ bỏ lục trăm rồi hôm một đòi pin đấy còn mình miền pro thì cam một vây cho đông của buôn đấy rồi bị miền ca tràn cháo lên chấn cả rây ăn kia mua lịch thị bỏ lục trăm nước hạt đối chỉ mình ban đòi phải giao phẩm man từ đó nè quan trơ rồi bỏ lục rồi bị ca bỏ cho nào một tệ bà sau mà con lục xem xem rap can làm ăn bỏ đồng minh chưa đạt tới này chưa bà con